កូនចៅទាំងក្នុងនិងក្រៅប្រទេសឲ្យប្រឹងគិតពិចារណាឡើងនៅក្នុងប្រទេសនីមួយៗវាអត់មានប្រទេសណាមួយដែលដឹកនាំបានល្អឥតខ្ចោះនោះទេប៉ុន្តែកូនត្រូវវាយតម្លៃវាយតម្លៃបើវាយ៉ាប់ខ្លាំងឲ្យបានតែលើស50%ក៏យកមកហើយកែលម្អកែច្នៃបន្តទៅទៀតវានឹងឡើង60% 70% 80% 90%តាមកម្លាំងនិងចំណេះដឹងរបស់កូនរួមគ្នាដោះស្រាយអាបញ្ហានេះដាច់ខាតកុំឲ្យមានកំណត់ទៅធ្វើបដិវត្តដាច់ខាតមិនកុំឲ្យមានកំណត់ទៅធ្វើរដ្ឋប្រហារក៏ព្រោះតែខ្ញុំបញ្ជាក់ច្រើនលើកហើយអ្នកមានកំណត់បដិវត្តគឺសំដៅទៅរកតែអំណាចរបស់ខ្លួនព្រោះពួកគ្រប់ពួកគេនោះវាគ្មានសមត្ថភាពទៅធ្វើរដ្ឋប្រហារបាននោះទេហើយមួយខាងទៀតដែលចង់ធ្វើបដិវត្តពួកគេនោះពួកគេនោះមិនអាចសម្រេចការសន្យារបស់ខ្លួនបានទេក៏ព្រោះតែប្រភពហិរញ្ញវត្ថុរបស់ខ្លួនដែលទៅធ្វើបដិវត្តនោះគឺបរទេសឈ្លានពានដដែលណាដូច្នេះការសន្យាចំពោះពលរដ្ឋវាវាស្ថិតក្នុងក្តីសម័យដដែលនឹងទោះបីបានអំណាចមកកាន់កាប់ក៏ទៅហើយនោះក៏ខ្លួនឯងមិនអាចក្បត់ពីម្ចាស់ប្រភពប្រភពហិរញ្ញវត្ថុនោះដែរហើយប្រភពហិរញ្ញវត្ថុរបស់គេគេមិនមែនឲ្យឯងហើយគេមិនខ្វល់គិតនោះទេរចនាសម្ព័ន្ធដឹកនាំរបស់ខ្លួនឯងវាទៅតែជាមនុស្សគេអ្នកឯងហ៊ានក្បត់អ្នកឯងហ៊ានងាប់កូនដឹងអត់តែហ្នឹងហើយដែលវាកាប់សម្លាប់គ្នា3ឆ្នាំ8ខែដែលកូនមើលអត់ឃើញទេកូនគាត់ថាអាប៉ុលពតអាប៉ុលពតអាប៉ុលពតតែអាប៉ុលពតនោះវាទោះបីឯងចង់ដឹកនាំប្រទេសកសាងប្រទេសឯករាជ្យទៅណាក៏អត់ហក់រួចពីប្រភពហិរញ្ញវត្ថុនោះដែរគេមានរចនាសម្ព័ន្ធគ្រប់គ្រងពីលើអាប៉ុលពតនឹងទៅទៀតអត់មានឲ្យឯងណាចេះតែសម្រេចអីបានទេគេមានរចនាគ្រប់គ្រងពីលើពួករដ្ឋបាលហ្នឹងទៅទៀតមិនមែនឲ្យឯងហ្នឹងគេតែប្រព្រឹត្តបាននោះទេគេមិនមែនចាយលុយមកឲ្យឯងហ្នឹងដោយទុកឲ្យឯងសម្រេចជោគវាសនាជាតិអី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 ណាដោយសន្យាជាមួយពលរដ្ឋនោះទេដូច្នេះកូនត្រូវចងចាំណាកូនត្រូវចងចាំអាចចំណុចហ្នឹងរឿងដែលខ្ញុំចិញ្ជ្រុំនិយាយព្រោះគំនិតរបស់ថ្ងៃនេះវាចាប់ផ្ដើមហើយស្រឡាញ់ជាតិមាតុភូមិតន្តបដូររបបស្រឡាញ់ជាតិមាតុភូមិតន្តដួលបកុលសមត្ថភាពបដូលបកុលសមត្ថភាពបដូររបបគឺពឹងឲ្យរញ្ញប្រោពីបរទេសបរទេសមិនមែនឲ្យឯងមកហើយមិនមិនមានមនុស្សរបស់គេនៅតាមដាននោះទេមនុស្សរបស់គេគឺមានឥទ្ធិពលនៅជាមួយមកជាមួយនឹងប្រភពហិរញ្ញវត្ថុនោះឯងកុំមកឯងអីចង់កសាងស្អីអត់បានទេអាចចំណុចនេះមួយដែលដាស់កូនប្រុសស្រីទាំងក្នុងនិងក្រៅប្រទេសឲ្យដឹងកុំសបាយអនៅពេលដែលគេផ្ដល់ហិរញ្ញវត្ថុមកឲ្យខ្លួនកាលណាចាយហិរញ្ញវត្ថុរបស់គេខ្លួនឯងខ្លាយទៅជាចំណាប់ខ្មាំងហើយចង់រើស្លាប់បើចង់រស់នៅបន្តធ្វើក្រោមនយោបាយរបស់គេឯងទៅឆ្វេងឆ្វេងឯងទៅស្ដាំស្ដាំឯងឲ្យអាឡែអញឯងឲ្យអាភ្នំអញឯងឲ្យអានោះអញមកឯងរស់កូនត្រូវចាំនៅរឿងពីក្រោយដែលកូនអត់ដឹងហើយគិតទៅសបាយអតាមនយោបាយដែលគេព្រមទៅជាខ្មែរចំណុចនេះហើយដែលខ្មែរងាប់ដែលខ្មែរងាប់ណាកូនណាដូច្នេះនៅពេលដែលកូនបានជឿបុគ្គលណាមួយដោយខ្វះវិចារណញ្ញាណក្នុងមកមកពីវិចារណាគឺកូនប្រកាសជាខ្លាយទៅជាឧបករណ៍បំរើនយោបាយនោះដោយរវើរវីទីបំផុតនឹងអន្តរាយគ្មានធ្វើស្អីកើតទេណានេះមួយនេះនិយាយដើម្បីឲ្យកូនទាំងអស់គ្នាខ្លាយទៅជាបុគ្គលម្នាក់ដោយរឹងប៉ឹងមានវិចារណញ្ញាណយកមកប្រើមុននឹងស្លាប់ទៅអ្វីដែលធម្មជាតិផ្ដល់ឲ្យឪពុកម្ដាយផ្ដល់ឲ្យត្រូវយកមកពិចារណាត្រូវយកមកវិនិច្ឆ័យជ្រើសរើសផ្លូវដើរដោយដោយឯករាជ្យដោយឯករាជ្យណាកូនឃើញហើយបើកូនមិនប្រើវិចារណញ្ញាណខ្លួនឯងមកធ្វើជាមនុស្សឯករាជ្យអូបណ្ឌិតនោះនិយាយល្អណាស់អើយតាមមនុស្សតែកូនអត់បានស្រាវជ្រាវចុះអាបណ្ឌិតនឹងវានិយាយឲ្យជាតិរបស់យើងនឹងវាសុខដុមរមនានឹងគ្នាមិនមានការស្អប់គ្នាសម្រាប់គ្នាដែរទេអត់បានពិចារណាខ្លួនអានោះនិយាយត្រូវអាព្រោះវាឈឺចាប់មែនរាល់ថ្ងៃហើយអាការឈឺចាប់របស់ខ្លួនឯងហ្នឹងវាបានមកប្រយោជន៍ជាតិមាតុភូមិឬក៏វាបានសងសឹកគ្នាដល់សងសឹកគ្នាណាណាគេខ្មែរម៉ែអញបងប្អូនអញឪអញនេះហើយល្បិចរបស់គេមកកូនណោះអាងារកូនអើយតែចែកញងអត់តែធ្វើកូនចៅប្រុសស្រីជាទីគោរពតឡាញ់ទាំងក្នុងនិងក្រៅប្រទេសខ្ញុំបាទម្នាក់នេះមួយឆាជីវិតនេះក្នុងកិច្ចការធ្វើការងារកន្លងមកអត់បានចម្ពាក់ចម្ពិននឹងបនស័កអំណាចនោះទេខ្ញុំបាទរស់នៅវេទនាខ្លាំងណាស់តម្រាំតែរស់មកដល់ពេលនេះដោយសារអីដោយសារតែតម្កល់ផលប្រយោជន៍ជាតិជាធំនេះវាមិនមែនជារឿងធម្មតានោះទេតាក់ពួកក្រុមនីមួយៗដែលខ្ញុំជួបវាស្ទើរតែ100%ការតស៊ូការបង្កើតចលនានីមួយៗគឺសំដៅតែទៅរកបនស័កអំណាចនេះឯងថ្មីបិទតែមិននិយាយប្រាប់មកពលរដ្ឋខាងក្រោមប៉ុន្តែ សារជាតិពិតពិតរបស់គេគឺដើម្បីតែបនស័កអំណាចនេះឯងម្ល៉េះហើយគេមិនអាចនិយាយដូចខ្ញុំបានទេព្រោះវាខាតប្រយោជន៍ដល់ខ្លួនចំណែកខ្ញុំនិយាយអានេះឯងបានវាខាតប្រយោជន៍វាคล้ายទៅជាជនទូរគតជាគេហើយវាคล้ายទៅជាជនរងគ្រោះគ្រប់សម័យកាលប៉ុន្តែទេវតានៅតែទុកផ្លូវឲ្យខ្ញុំរស់រហូតដល់មកនិយាយប្រាប់កូនចៅទាំងអស់គ្នាបច្ចុប្បន្នរាជរដ្ឋាភិបាលដែលកូនគិតថាកើតមកពីខាងណាកើតមកពីខាងណីអារឿងនេះវាកិច្ចអត់រួចទេដូចខ្ញុំនិយាយមិញអញ្ចឹងអត់មានបុគ្គលណាកិច្ចរួចទេបុគ្គលដែលកិច្ចរួចគឺមានតែបុគ្គលមិនធ្វើកិច្ចការសង្គមជាតិបុគ្គលដែលមិនធ្វើកិច្ចការក្នុងសង្គមជាតិបុគ្គលដែលរត់ចេញពីប្រទេសបោះបង់ពលរដ្ឋចោលបោះបង់ប្រទេសជាតិចោលអ្នកទាំងអស់នោះឯងដែលមិនពាក់ព័ន្ធនឹងរឿងរ៉ាវនៅក្នុងសង្គមខ្មែរណាកូនណាអានេះនិយាយយកចំប្រោយបើអ្នកពាក់ព័ន្ធនៅក្នុងសង្គមខ្មែរទាំងអ្នកស្រឡាញ់អំណាចទាំងអ្នកស្រឡាញ់ពលរដ្ឋគឺនៅត្រាំត្រែងក្នុងសង្គមខ្មែរនេះទើបខ្មែរនេះវានៅសល់ប៉ុណ្ណឹងបើអ្នកទាំងអស់នោះដាក់មេប្រូចទាំងអស់គ្នាយករួចខ្លួនដោយដូចអ្នកល្អនានាប្រទេសនេះវាคล้ายទៅជាប្រទេសរបស់គេបាត់ទៅហើយណាកូនណាដូច្នេះអាទាំងនេះមួយដែលសូមឲ្យកូនពិចារណារាជរដ្ឋាភិបាលរាល់ថ្ងៃគាត់មានឈ្មោះមិនទៅល្អដោយសារតែនិន្នាការដូច្នេះបើកូនយកអានឹងទៅធ្វើជាឈ្នួនបំភ្លុះគឺវាអត់កប់ទេវាអន្តរាយប្រទេសជាតិហើយដូច្នេះកូនយកកូនក៏លេចមើលសមិទ្ធផលវិញបើសមិទ្ធផលវារីកចម្រើនឡើងសម្រាប់ជាតិមាតុភូមិសម្រាប់ពលរដ្ឋលើស50%ហើយនិយាយចឹងចោះលើស50%កូនយកអានឹងទៅហើយនាំគ្នាកែលម្អមកកែលម្អមកហើយកែលម្អតាមរយៈអីកូនមានគំនិតមិនស្លាប់ទេទៅចង់ដោះស្រាយបញ្ហាអវិជ្ជមានអយុត្តិធម៌នៅក្នុងសង្គមតែកូនត្រូវពង្រឹងប្រព័ន្ធយុត្តិធម៌នោះតាមរបៀបណាតាមរបៀបបដិវត្តតាមរបៀបរដ្ឋបាលខ្ញុំនិយាយមកមិញហើយតើមករកវិធីអីទៅតាដើម្បីដោះស្រាយបញ្ហានេះវិធីកូនមានហើយក៏ព្រោះតែដូនតាពីមុនមកវាអត់មានវិធីដោះតាមបែបដូចរងថ្ងៃទេព្រោះរដ្ឋធម្មនុញ្ញវាជារដ្ឋធម្មនុញ្ញផ្ដាច់ការវាអត់បានបើកសិទ្ធវាអត់បានបើកសិទ្ធឲ្យពលរដ្ឋហ្នឹងបញ្ចេញសមត្ថភាពខ្លួនឯងទៅធ្វើកិច្ចការជាតិនោះទេកូននេះថាខ្ញុំតនេម៉េះនិយាយរហូតនិយាយដើម្បីចៅហ្នឹងហើយនិយាយដើម្បីចៅបានគេប្រឹងនិយាយលោកតាតាទំនេម៉េះនិយាយរហូតនិយាយដើម្បីចៅណាចៅណាមិននិយាយដើម្បីតាទេជិតចូលដៅហើយអត់មានស្អីទៅមុខទៀតទេកូនចៅបោចបោចច្បាស់ងាប់បាត់ហើយព្រោះចំណាស់នេះហើយហើយចាស់វាអញ្ចឹងហើយចាដូច្នេះកូនទាំងអស់គ្នាពិចារណាទៅសប្តាហ៍ថ្ងៃកូនមានរដ្ឋធម្មនុញ្ញបែបប្រជាធិបតេយ្យសេរីភូប៉បែបប្រជាធិបតេយ្យសេរីភូប៉ហើយកូនមាននយោបាយដោះស្រាយបញ្ហាដែលអ្វីដែលកូនថាមិនតាន់ពេញចិត្តទេដូច្នេះកូនចៅទាំងអស់ចាប់ដើមធ្វើចាប់ដើមធ្វើទៅខ្ញុំអត់តាន់ឃើញបកនយោបាយណាមួយដែលដើរតាមរដ្ឋធម្មនុញ្ញហើយមានគំនិតចង់ជួយជាតិមាតុភូមិដោយមិនមិនមានគំនិតទៅធ្វើបដិវត្តរដ្ឋប្រហារនោះទេណាគឺបកនយោបាយកន្លងមកគឺចាប់ដើមធ្វើតាមរដ្ឋធម្មនុញ្ញមែនក៏ប៉ុន្តែនយោបាយប្រើប្រាស់គឺមានគំនិតបដិវត្តរដ្ឋប្រហារដដែលដោយគិតថាម៉េចឲ្យតែផ្ដួលតែនោះបានទៅទើបដោះស្រាយបញ្ហាក្នុងសង្គមជាតិបានហើយឥឡូវនេះខ្ញុំចង់ប្រាប់កូនចៅនៅក្នុងនិងក្រៅប្រទេសដែលមានគំនិតមិនស្របចង់ដោះស្រាយបញ្ហាអវិជ្ជមានអយុត្តិធម៌ក្នុងសង្គមគឺសូមឲ្យកូនទាំងអស់គ្នានឹងធ្វើនយោបាយដោះស្រាយបញ្ហាជាតិមាតុភូមិយើងដោយទៅតាមរដ្ឋធម្មនុញ្ញហើយពេលចូលក្នុងរដ្ឋធម្មនុញ្ញហើយធ្វើនយោបាយក្នុងជាតិគឺបែបបែបចូលរួមសហការគ្នាតែមិនមែនសហការទៅពុកអលួយមិនមែនសហការទៅបង្កើតអំពើនីតិរដ្ឋភាពនោះទេបើឃើញគេសោកប៉ាន់បកនយោបាយរបស់កូនគឺអត់មានសោកប៉ាន់ទេនរណាមានសមត្ថភាពដូចឧទាហរណ៍បានតំណែងឃុំបានតំណែងភូមិអត់មានសំណុកសោកប៉ាន់ទេយកអ្នកមានសមត្ថភាពយកទៅធ្វើដើម្បីដោះស្រាយបញ្ហាសង្គមនេះអត់បានតំណែងកៅអីសភាអត់មានដេញថ្លៃសោកប៉ាន់ទេនរណាមានសមត្ថភាពដោះស្រាយបញ្ហាហ្នឹងក្នុងសង្គមគឺលើកអ្នកនោះគឺផ្ដើមចេញពីខ្លួនឯងណាកូនណាផ្ដើមចេញពីខ្លួនឯងដើម្បីជួយកសាងសង្គមនេះមិនត្រូវធ្វើដូចបានយោបាយមុនមុនទេអ្នកទទួលសំណុកកៅអី1 4 5នាក់អាណាបានថ្លៃជាងគេគឺយកឲ្យអាហ្នឹងទៅធ្វើតោះអាហ្នឹងទៅធ្វើវាចង់ដោះស្រាយបញ្ហាសង្គមឬវាចង់ប្រមូលយកយកដើមនឹងរកចំណេញមកវិញពីកិច្ចការនយោបាយជាតិកូនគិតមើលមើលតើបានយោបាយមួយមួយមានដេញថ្លៃគ្នាយកតំណែងកៅអីតំណាងរាស្ត្រទេហើយតើកូនត្រូវបន្តធ្វើអាហ្នឹងទៀតអីទេណាកូនណាតំណេះមួយអីវាជាចំណុចដោះស្រាយបញ្ហាសង្គមជាតិឲ្យវារីកចម្រើនរុងរឿងទៅបាន។